ទឹកទី2 active compound filter សម្រាប់ដកក្លិនមិនល្អចេញទឹកទី3 reverse osmosis សម្រាប់ដកសារធាតុរ៉ាយមិនចាំបាច់សម្រាប់សុខភាពនិងទី4អធិស្ឋានបាទគ្រប់ filter ទាំងអស់សុទ្ធតែបំពាក់នៅបាទឧបករណ៍វាស់ស្ទង់ដោយស្វ័យប្រវត្តិដែលមិនអនុញ្ញាតទឹកអនុញ្ញាតឲ្យទឹកចូលដបដោយខុសស្តង់ដារនោះទេបាទទឹកភាសាកម្ពុជាជាទឹកភាសាដែលបាទបន្សុទ្ធដោយបច្ចេកវិទ្យាស្មាត triple filter ដែលមានកម្រិត pH ល្អសម្រាប់សុខភាពសម្រាប់ចលនាសាច់ដុំបាទប្រព័ន្ធប្រសាទនឹងធ្វើឲ្យស្បែកកាន់តែស្រស់ភ្លឺថ្លារួមទាំងបាទល្អជាងទឹកភាសាដែលនាំចូលពីក្រៅប្រទេសបាទចាំមើលតើនរណានឹងខ្លាយទៅជាម្ចាស់ពាននៅក្នុងសង្វៀនទឹកភាសាកម្ពុជាសញ្ញាគុណខ្មែរក្នុងប្រភេទ54គីឡូក្រាមហនុមានពណ៌ស្នៀតត្រូវជួបគ្នាតតាំងជាមួយនឹងចាដំរីពឹសបាទយុវជនវ័យ18ឆ្នាំមកពីប្រទេសអាហ្គានីស្ថានបាទបានធ្វើមកដំណើរមកដល់ប្រទេសកម្ពុជាវឹកហាត់គុណខ្មែរជាមួយនឹងក្លឹបប្រដាល់បាទសេមធេនបាញ់កាក់គុណខ្មែរនៃសមាគមកីឡាក្រសួងមហាផ្ទៃចាំមើលតើអ្នកទាំងពីរថ្ងៃនេះអ្នកណានឹងខ្លាយទៅជាម្ចាស់ជើងឯកអ្វីដែលសំខាន់បាទទាំងទម្ងន់និងកម្ពស់គឺស្មើគ្នាបាទគឺស្មើគ្នាបាទតែសមត្ថភាពខ្ញុំជឿជាក់ថាក៏មិនធម្មតាដូចគ្នាដែរហើយសង្ឃឹមថាបងប្អូនអ្នកកំពុងតាមទស្សនាលើការផ្សាយផ្ទាល់តាមរយៈពេកលើការជាច្រើនបងប្អូនកុំភ្លេចចូលរួមជួយ share ចែករំលែកម្នាក់មួយផងទាំងទស្សនិកភាពនេះបាញ់មកគ្រាប់ទៅមើលអាយ៉ូបាទនេះគេហៅថាការរំលឹកគុណគ្រូតាមរបៀបហនុមានសម្ដែងរិទ្ធឥឡូវសម្ដែងគ្រាប់ទី1ជាអាស៊ានគិចផុតគ្រាប់ទី2មួយទៀតទៅមើលស្លឹកផអាយ៉ូចាប់ជាប់អាយ៉ូកាច់ចោលអូយណែបាទយ៉ាស៊ានយកទៅមករៀបដៃចាប់ទេតែថ្ងៃនេះចាំមើលថាគិចផុតទៀតអត់បាទមកគ្រាប់នេះអូណែនៅតែគិចបន្តទៀតបាទអញ្ចឹងបាទកីឡាករកាន់នេះថាមិនអីទេសម្លាញ់បាទត្រិចទៀតយើងដឹងគ្នាហើយតែគិចផុតឬមិនផុតចាឥឡូវនេះកីឡាករទាំងពីរកំពុងតែស្ដាប់បទបញ្ជានៃការប្រកួតប្រដាល់គុណខ្មែរពីលោកអញ្ញាកណ្ដាលលោកផាត់សូដាបងប្អូនយើងគ្រប់គ្រងក្រហមឬខៀវបាទខ្ញុំអត់ដឹងមិនទេតែដឹងថាគ្រូមហាដឹងលោកគ្រូសុបញ្ញាបាទយកខាងយ៉ាស៊ីនណែបាទគ្រូមហាដឹងគាត់ជ្រើសរើសយ៉ាស៊ីនចាំមើលតើថ្ងៃនេះយ៉ាងម៉េចដែរបាទលើកមុនគាត់យកពុតសម្បូរម្ដងអែរឺឥឡូវយកយ៉ាស៊ីនម្ដងទៀតទៅមើលអែរឺរីយ៉ាងណាចក្រមត្រៀមប្រឹងព្រៀបប្រកួតគូអន្តរជាតិទី7គឺជាគូប្រកួតដណ្ដើមពានរង្វាន់រវាងកម្ពុជាជាមួយនឹងអាហ្គានីស្ថានទឹកទី1 round 1បាទការប្រកួតកង់ចេញមករៀបបាទលក្ខណៈ3ទឹកបាទប្រកួតលក្ខណៈគុណខ្មែរបង្គោលក្រហមកាន់ញោមបង្គោលខៀវយកបែកកាក់យ៉ាស៊ីនចូលមកដល់ភ្លាមគឺចាប់ផ្ដើមស្វាគមន៍ជើងតោះស្ដាប់មីមិញហុងស្ដាប់ដែរកាច់ដួលអូនេះហើយគឺហនុមានបាទចាដំរីពឹសចាំមើលតើអាចចេញក្បាច់បានដែរទេចូលបន្តវាស្ដាប់តែចាប់គ្រាដោយកាន់ញោមបោះជង្គង់ពីបាទកីឡាករបែកកាក់យ៉ាស៊ីនកូនសិលលោកគ្រូបាទសេនប្រទេសជាមួយនឹងកីឡាករបង្គោលក្រហមកូនសិលលោកគ្រូស្វាយសុខុនកាច់បន្តហើយក៏បោះជង្គង់បាទព្យាមផ្ទាស់ពីកាន់ញោមអញ្ញាកណាបំបែកបាទแล้วបន្តដើរចូលវិញហៅពីយ៉ាស៊ីនបែកកាក់យ៉ាស៊ីនឆ្វេងស្ដាប់វាកៃស្ដាប់បំបែកមួយអូយកៃរុះបាទកៃក្លែងកៃខ្នងពីកីឡាករបាទកាន់មិញហុកបំបែកពីសណ្ដាអញ្ញាកណាបាទគ្រប់គ្រងការប្រកួតនៅលើស្រីគឺលោកគ្រូផាសូដាแล้วបន្តដើរចូលឆ្វេង